بسم الله الرحمن الرحيم. الحمد لله الذي أرسل إلينا رسولا مبشرا ونذيرا وداعيا إلى الله بإذنه وسراجا منيرا، وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدا عبده ورسوله. اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. اللهم علمنا ما ينفعنا وانفعنا بما علمتنا إنك أنت العليم الحكيم. Bapak-bapak Islam tengah ah citi serolain. Nak kena merian dah bahaya tengah ini. Kerja ni riap rap pempi lak kena. Nika mutek awi saksab. Rukan lak kena nika semat saksab. Tata rupiap nika mutek awi majat ni. Kemian lak kena yang nun madai. Ni ke jika naik nom rebah cebab. Kenong ka. Rukan kenong rupiap rebah nika mutek awi majat. យើងដឹងហើយថាសម្រាប់អ្នកអ៊ីស្លាមគឺទៀមទីឲ្យធ្លាប់ឬក៏ចូលរួមក្នុងការមុជទឹកឲ្យមយិតទាំងបរោះទាំងស្ត្រីព្រោះការងារនេះជាការងារសំខាន់ណាស់ដោយដែលយើងបានរំលឹកគ្នាក្នុងមេរៀនមុនៗហើយថាបរោះត្រូវមុជទឹកឲ្យបរោះស្ត្រីត្រូវមុជទឹកឲ្យស្ត្រីអញ្ចឹងប្រសិនបើមានអ្នកស្លាប់ក្នុងចំណោម នោះគឺមានស្ត្រីហើយបែរទៅជាអមមានអ្នកចេះមុជទឹកឲ្យស្ត្រីភេទគ្នាឯងគឺជាការលំបាកបំផុតព្រោះបរិះមិនអាចទៅមុជទឹកឲ្យស្ត្រីបានទេដូច្នេះដែរបើសិនជាមានបរិះស្លាប់ហើយគ្មានអ្នកចេះមុជទឹកផ្នែកបរិះបែរទៅជាស្ត្រីជាអ្នកដែលចេះគឺស្ត្រីមិនអាចមកមុជទឹកឲ្យបរិះបានទេអញ្ចឹងការងារនេះយើងឃើញថាវាតិចតួចមែនក៏ប៉ុន្តែវាជារឿងមួយសំខាន់ណាស់ដែលទាមទារឲ្យអ្នកមូស្លីមគ្រប់គ្រប់រូបគឺត្រូវតែចេះដឹងរឿ
ឬសង្ឃឹមតែទៅលើស្ត្រីម្នាក់ឬក៏ទៅលើតុម្នាក់មីម្នាក់ឬតុម្នាក់សម្រាប់ការគ្រប់គ្រងក្នុងការមុជទឹកឲ្យមួយយប់ចុះប្រសិនបើអ្នកដែលមុជទឹកឲ្យនោះដល់ថ្ងៃដែលគាត់ត្រូវអល់ឡោះយកទៅតើនរណាជាអ្នកមុជទឹកឲ្យគាត់វិញចឹងកន្លែងនេះយើងមិនអាចធ្វើប្រហែលបានទេសូមពុំមួយស្លាមយកចិត្តទុកដាក់ចំពោះបញ្ហាទាំងអស់នេះហើយវាអត់មានរឿងអីដែលត្រូវលំបាកទេការមុជទឹកឲ្យមួយយប់គឺស្រួលណាស់ក៏ប៉ុន្តែម្នាក់ជាអ្នកឃើញខាងខ្លាចមយិតតាមពិតទាំងអស់គ្នាសុទ្ធតែជាមយិតប៉ុន្តែមុននឹងក្រោយតែប៉ុណ្ណោះឯងដូច្នេះជាការរំលឹកសម្រាប់ខ្លួនឯងលិនក៏ដូចជាពុំមួយស្លាមថាពេលណាដែលមានមយិតបើជាបរោះភេទអញ្ចឹងបរោះនេះគឺគួរតែចូលរួមទោះបីជាយើងមិនបានចូលរួមនោះណាតែយើងចូលមួយចំនួនណា3ឬ4អ្នកជាមួយនឹងអ្នកដែលចេះក៏ធ្លាប់អញ្ចឹងយើងស្រោចទឹកឲ្យគាត់ជួយគ្នាយូរទៅយើងនឹងចេះដែរដោយគ្នាដែរផ្នែកខាងស្ត្រីប្រសិនបើមានស្ត្រីពេលស្លាប់គឺអ្នកដែលត្រូវចូលរួមគឺស្ត្រីត្រូវតែចូលរួមកុំសង្ឃឹមទៅលើមីម្នាក់ឬក៏មីងម្នាក់ដែលគាត់គ្រប់គ្រងក្នុងការមុជទឹកពេលខ្លះគឺអត់ពីគាត់ទៅគឺយើងលំបាកហើយអញ្ចឹងម្នាក់ត្រូវតែចេះបញ្ហាទាំងអស់នេះពួកវាអត់មានអីលំបាកទេវាអត់មានអីត្រូវលំបាកតទៅសោះអញ្ចឹងអ៊ូឡាម៉ាបានលើកឡើងថាលក្ខណៈនៃការមុជទឹកឲ្យមួយយប់នេះដំបងឡើងគឺយើងដាក់មយិតនៅលើកន្លែងខ្ពស់លើក្រែឡានឧទាហរណ៍ថារូបភាពថាយកកម៉ានេះធ្វើជានិមិត្តរូបចុះមយិតចាក់ឧទាហរណ៍ថាអ្នកដែលមុជទឹកមយិតដាក់នៅលើក្រែខាងនេះខាងក្បាលយើងឧទាហរណ៍អញ្ចឹងមយិតនេះគឺមិនមែនមានន័យថាខ្លួនរបស់គាត់ហ្នឹងបដិនរបស់គាត់ហ្នឹងគឺអត់មានសម្លៀកបំពាក់គ្រប់អត់ទេគឺត្រូវតែគ្របឲ្យរត់ឲ្យជិតអញ្ចឹងបើសិនជាបរោះពីត្រឹមផ្ចិតទៅលើទៅដល់ជង្គង់គឺត្រូវជាអរ៉ាត់ចឹងយើងសែងសង្កេតថាយើងមានកណាត់មួយគ្របពីលើមួយយិតគ្របពីលើពាក់កណ្ដាលមួយយិតហ្នឹងឯងតែបើសិនជាស្ត្រីវិញគឺចិត្តទាំងអស់តែម្ដងលើកលែងតែមុខទេហើយពេលដែលចាប់ប្រើមួយនេះយើងលើកមួយយិតនេះដាក់ទៅលើក្រែគឺដាក់កន្លែងខ្ពស់ដោយដែលយើងធ្លាប់ធ្វើហើយអរ៉ាត់គឺបិទចិត្តដដែលអត់ទាន់មានបើកទេហើយបរិវេណជុំវិញក្រែដែលយើងដាក់នេះឬក្នុងបន្ទប់ចិត្តអัลฮัมดุลิลลาห์គឺដៃខាតអត់មានឲ្យនរណាមួយទៅមើលក្រៅពីអ្នកដែលទៅមួយទឹកតែប៉ុណ្ណោះឯងបើសិនជាស្ត្រោសពជាស្ត្រីភេទគឺដៃខាតអត់មានបរោះណាចូលទេដៃខាតអត់មានទៅអើតមើលដៃខាតព្រោះពេលនេះគឺជាពេលដែលវ
វាអាចលេចចេញនៅអារ៉ាត់ស្ត្រីដូច្នេះដែរបើសិនជាបរោះមួយយត់ជាបរោះអត់មានស្ត្រីណាមកមើលបានទេដាច់ខាតទោះបីជាវ័យចំណាស់ណាក៏ដោយក៏ដាច់ខាតក៏ដោយដែរមិនគិតថាគាត់ចាស់ហើយមួយយត់នឹងចាស់ហើយយើងទៅមើលអត់អីអត់បានទេខុសភេទនេះក៏អត់បានទេហើយដែលជាពិសេសគឺត្រូវយកចិត្តទៅដាក់បំផុតគឺក្មេងៗពេលខ្លះគាត់ឃើញជាមួយទឹកមួយយត់គឺគាត់ទៅអ៊ូអចូលទៅមើលទៅអីអានឹងគឺមិនមែនជាលក្ខណៈនៃលក្ខណៈច្បាប់ទេព្រោះពេលនេះជាពេលដែលពាក់ព័ន្ធនឹងបញ្ហាអរ៉ាត់របស់មនុស្សចេះទៀមទីឲ្យបិទឲ្យចិត្តណាបិទឲ្យចិត្តជាងពេលដែលយើងដាក់មួយយត់ទៅលើក្រែនេះចាប់ផ្ដើមដែលយើងត្រូវដំបូងដែលអ្នកមួយទឹកនេះគឺទៀមទីឲ្យដែលចឹងដឹងអំពីហុកកំខ្លះដើម្បីដឹងថាតើរបៀបរបបនៃការមួយទឹកនេះគឺយ៉ាងម៉េចយ៉ាងចឹងទៀមទីឲ្យមានអ្នកដែលចេះដឹងខ្លះហើយដែលចូលរួមមួយទឹកនេះគឺអាចថា2អ្នកឬក៏3អ្នកឬក៏4អ្នកអស់ច្រើនណាស់ពួកកន្លែងវាចង្អៀតវាកន្លែងវាជាតិចឹងណាអញ្ចឹងមានន័យថាអាកណាត់ដែលយើងគ្របលើអរ៉ាត់នេះมันអាចទាញយកចេញបានទេប្រសិនបើគ្មានអីគ្របពីលើចឹងជួនកាលអ្នកខ្លះគាត់នៅជាស្លៀកជាសារ៉ុងអត់ទាន់ដូរទេហើយបើមិនមិនជួនកាលនៅសម្លៀកបំពាក់គាត់ដដែលអត់ទាន់ដូរទេអញ្ចឹងដើម្បីដោះសារ៉ុងរបស់គាត់ចេញនេះឬក៏ដោះអាវរបស់គាត់ចេញលុះត្រាតែមានកណាត់មកផ្ទាំងគ្របជិតបណ្ដាត់បើបរោះគ្របយ៉ាងហោចណាស់គឺត្រឹមពីផ្ចិតទៅដល់ត្រូវជង្គង់ហើយបើមិនមិនផុតរហូតដល់ដើមទ្រូងរបស់គាត់ហើយជិតហើយបានយើងអោសយកសារ៉ុងនឹងឬក៏យើងខោអាវនឹងចេញពីគាត់បានពេលដែលចាប់ផ្ដើមមួយទឹកនេះគឺគួរតែមានអ្នកដែលបាញ់ទឹកឬក៏ស្រោចទឹកឲ្យហើយនឹងអ្នកដែលចូលទៅមួយផ្ទាល់មានន័យថាអនុវត្តផ្ទាល់គឺត្រូវតែមានស្រោមដៃធម្មតាគឺត្រូវតែមានឲ្យស្រោមដៃហើយយើងឃើញថាជាទម្លាប់គឺមានអស់ហើយហើយអ្វីដែលយើងយកមកសម្អាតដូចជាសាប៊ូជាអីនេះយើងដាក់ប្របេះខ្លួនឲ្យហើយទៅហើយអ្នកនឹងគឺថាហុចទៅហុចមកនឹងដើម្បីឲ្យសម្រួលដល់ការមួយទឹកនឹងវាបានរហ័សអញ្ចឹងត្រូវតែមានម្នាក់សម្រាប់ផ្ងើយក្បាលមួយយត់នេះឡើងមានន័យថាគាត់អាចបង្ហើបឡើងតិចមកដើម្បីឲ្យមួយយត់នឹងអូឡមាក់ខ្លះរហូតដល់ថាស្មើនឹងពាក់កដាលនៃអង្គុយចិត្តស្មើនឹងអង្គុយមិនដល់អង្គុយពេញប៉ុន្តែហើបតិចមកដើម្បីអីដើម្បីឲ្យអ្នកដែលមួយផ្ទាល់នេះគាត់លោកដៃរបស់គាត់ដែលមានស្រោបដៃនេះទៅច្បូតពោះមួយយត់នេះមានន័យថាតម្រង់នឹងគឺច្បូតពីជំហៀងនេះឯងឈោះខាងនេះឬអង្គុយខាងនេះមកច្បូតអោនច្បូតមកប៉ុន្តែច្បូតនឹងគឺដៃរបស់គាត់ស្រោបហើយលោកដៃទៅនឹងគឺមិនអាចទៅប៉ះมันเอาឃើញអរ៉ាត់ទេមានន័យថាអាចច្បូតនៅខ្លះក៏លូកដៃទៅពីក្រោមមកកណាត់ដែលយើងគ្របហ្នឹងច្បូតម្ដងបន្តិចមកហើយចេះតែស្រោចចឹកទៅលើផ្លូវភេទរបស់គាត់ហ្នឹងដើម្បីឲ្យវាហូរវាអាចមានអ្វីមួយវាហូរអស់អញ្ចឹងសំខាន់ណាស់នៅដំណាក់កាលនេះដំណាក់កាលនៃការមុជទឹកនេះសំខាន់ដំបូងគឺកន្លែងនេះឯងណាអញ្ចឹងហើយអ្នកនេះគឺនៅក្រោយអញ្ចឹងវាអាចថាជាការល្អប្រសិនបើមានបើសិនជាបុកគឺកូនប្រុសគួរតែចូលពីក្រោមដើម្បីឲ្យមួយយ៉ាត់ហ្មងឲ្យពីខាងក្រោយហើយដើម្បីឲ្យផ្ងើយគាត់ឡើងចេះពួកអ្នកខ្លះអត់ហ៊ានចឹងកាលណាយើងលើកស្ទើបពេកគាត់បានចឹងយើងលើកមកដើម្បីមកអាចថាស្រួលអ្នកដែលច្បូតនេះឲ្យអស់ចឹងសំខាន់អ្នកច្បូតនេះច្បូតឲ្យអស់ឲ្យស្អាតហើយចេះតែចាក់ទឹកទៅចាក់ទឹកចឹងអូឡាម៉ាខ្លះថាឲ្យយើងស្ទាបផ្លូវបាទនឹងផងថាតើវាអស់នៅជួនកាលមានខ្លះគាត់នៅមានអ្វីចេញអ្នកខ្លះគឺអត់មានទេអាឡហាំឌុលឡាគឺស្អាតអ្នកខ្លះគឺមានអ្វីមួយចេញចឹងវានៅតែយើងនៅតែបន្តស្រោចរហូតដល់អស់ស្អាតអស់ហើយបានយើងទម្លាក់មួយយត់មកវិញទម្លាក់មួយយត់មកឲ្យដេកធម្មតាវិញពេលហ្នឹងជាពេលដែលត្រូវយកទឹកសម្បេះយ៉ាងឲ្យមួយយត់អញ្ចឹងអ្នកដែលទៅមុជទឹកឲ្យមួយយត់ហ្នឹងគឺគាត់នៀតខ្លួនឯងនៀតទៅយកទឹកសម្បេះយ៉ាងឲ្យមួយយត់ហ្នឹងអញ្ចឹងនៀតទៅយកទឹកសម្បេះយ៉ាងហ្នឹងគឺយើងចាប់ដើមយកមុខឲ្យគាត់ទៅមុខនេះស្រោចមានអ្នកស្រោចប៉ុន្តែយើងយកដៃរបស់យើងនេះច្បាច់ចំបោះនេះមួយយត់នេះដើម្បីកុំឲ្យទឹកចូលចំបោះដូចគ្នាដែរតិចធ្វើម៉េចកុំឲ្យទឹកចូលទៅតិចមួយយត់ចឹងអ្នកស្រោចជាស្រោចហើយយើងយកដៃច្បូតហើយពេលដែលយើងនៀតគឺយើងនៀតឲ្យហើយហើយចាប់ដើមយកទៅសម្បាយ៉ាងគឺសម្បាយ៉ាងទោះយើងទៅសម្បាយ៉ាងធម្មតាដែលយើងធ្វើសម្រាប់ខ្លួនយើងនៅពេលដែលយើងនៅរស់យើងដែរជាប់អស់ហើយយកទៅសម្បាយ៉ាងរហូតដល់ចុងជើងចឹងអីជ្រះសម្អាតហើយអស់ហើយនោះបាទបានយើងចាប់ដើមមួយទឹកឲ្យមួយយត់ចឹងពេលដែលចាប់ដើមមួយទឹកនេះគឺគេរំលឹកថាមួយយត់នៅដេកផ្ងាអញ្ចឹងគឺយើងលាងខាងស្ដាំមុនមានន័យថាផ្ងាខាងមុខមុនហើយផ្នែកខាងស្ដាំដល់ទៅហោះខាងនេះគៀកនឹងខ្លួននេះជាផ្នែកខាងស្ដាំចុះយើងលៀងមកទាំងអស់គ្នានឹងម្នាក់ជួយមកអ្នកណាកក់សោះទៅហើយអ្នកណាលៀងខាងត្រចៀកនេះគឺយើងលៀងឲ្យស្អាតចង់និយាយប្រើសាប៊ូប្រើអីមិនក៏ដែរឲ្យតែស្អាតហាក់បីដូចជាយើងប្រើយើងនិយាយសាមញ្ញមួយថាដូចជាយើងតុបតែងឲ្យកូនកមុំកូនកំឡោះចឹងឲ្យស្អាតហ្មងលៀងឲ្យស្អាតគេថាលៀងនេះកុំបន្ថយឲ្យសោះហើយការលៀងនេះគឺថ្នមអ្នកខ្លះក៏ធ្វើខ្លាំងណាស់ពីព្រោះមួយយ៉ាត់ពេលខ្លះគាត់ចូលវ័យចំណាស់ច
chừng sbai của គាត់ phoy nè khlash nó nè ha đai chi pisèh kư mịt khlash kư bolang đai sa lung tực tơ pê khlash bolang đai sa miên phleung miên ai chừng tơ a nưng kư sbai của គាត់ phoy nà chừng tiêm ti ới nè đai yok tực sư ới mụch tực ới mịt nưng kư tiêm thnom thnom nà thnom mên tên pon tae thnom yana ka đai kư jeung đoh nè jeung prâu sabu ឧទាហរណ៍ថា nè đai lieng kba kư lieng kba tơ thư mịch kum ới tực nưng chô phnêk jeung yok đai trop đê mê kum ới phnêk tực chô phnêk nưng chmoh jeung yok đai sbai chơ tơ hơi jeung chum vinh nưng kư jeung smat tơ đã sờ bù đã ấy cái đó dùng thưa mà sạch mỏng nè hàng bàn đời này nè hàng khluôn đấy cứ dùng liền bật đèn hàng mục này bỏ lọ khlịa bỏ lọ ấy nè cứ liền ở sạch lọ hôn ở chạ tức bố mà cứ thật sạch hói bán nghĩa tấu nè hàng chuyên nhà chứ yên miền này thá hàng khnòn hàng khnòn bây giờ hàng khnòn hàng sạch đàm này sạch đàm chân liền ở sạch ọ nè sạch ọ hói bán đạm màu vĩnh mưu được hàng chuyên bây giờ tùa bật đèn hàng mục nó chuyên hàng liền ở sạch sạch hát bán yên màu kháng hàng riêng màu hàng đi làm bay liên hàng chuyền mình tiệt riêng màu hàng sản mở mở để mình mà sản mới làm bay liên hàng chuyền khăn đỏ vậy chẳng biết đi thà tập dừng giờ khai thác buôn chồng đợi những tỷ tỷ muối hàng mốc này hàng sản và tọt mốc khăn đỏ này hàng sản hai bàn chuyền này hai hàng mốc và tọt mốc bán chuyền nhé bên đấy này hàng cào rồi tất bắn ai mà giận bắn tới tiêm tiêu ở liên những cứ công bình nhập cái thứ mới ở sạt cho lo mà riêng đây cho lo ấy cứ treo tài riêng ở sạt tại mà đỏ ព្រោះហាក់បីដូចយើងតុបតែងឲ្យគាត់យ៉ាងស្អាតមកពេលដែលចង់បញ្ចប់នឹងឯងគេឲ្យប្រើទឹកយកទឹកសឹកបុត្រីណាដើម្បីស្រោចស្រោចពីលើនឹងឯងស្រោចពីលើរបស់គាត់ខ្នងក៏ដោយខ្លះស្អាតមកសោះព្រោះការប្រើទឹកបុត្រីនេះដើម្បីអីដើម្បីឲ្យកុំឲ្យវាឆាប់ធំក្លិននេះគេគ្លឹកទឹកបុត្រីនេះគឺដើម្បីកាត់បន្ថយការធំក្លិនទេអ្នកខ្លះគឺគេប្រើកប៉ាល់បរោះដូចនៅប្រទេសគេគេប្រើកប៉ាល់បរោះហើយយើងក៏មានតំបន់ខ្លះគឺគាត់ប្រើដែរដើម្បីឲ្យវាកាត់ក្លិនតែប៉ុណ្្នឹងឯងចឹងការលៀងនឹងគឺវាអត់អីពិបាកការមុជទឹកឲ្យមួយយ៉ាត់អត់អីពិបាកទេដោយឡែកបើសិនជាស្ត្រីភេទគឺគាត់មានសក់គាត់វែងចឹងអ៊ូឡាម៉ាបានណែនាំថាឲ្យក្រងសក់របស់គាត់នឹងជា4កម្រងទៅហើយដាក់បដាល់ខ្លួនរបស់គាត់ខាងក្រោយពេលដែលកាហ្វាន់ណាខាងក្រោយខ្នងរបស់គាត់ឲ្យអែបចឹងនិយាយថាធ្វើម៉េចឲ្យស្អាតឲ្យសមរម្យកុំឲ្យចង្អេងចង្អាងកុំឲ្យចង្អេងចង្អាងប៉ុណ្្នឹងឯងជាលក្ខណៈនៃការមុជទឹកណាការមុជទឹកអត់មានអីពិបាកទេគឺជារឿងមួយដែលស្រួលប៉ុន្តែវាទៀមទីឲ្យយើងចូលរួមយើងប្រើសាប៊ូក៏បានលាងនឹងយើងប្រើស្លឹកបុត្រាមានន័យថាអ្វីដែលនាំឲ្យកាត់ក្លិនហើយឆាប់ឲ្យស្អាតបានគឺយើងអាចធ្វើបានប៉ុណ្្នឹងឯងលក្ខណៈនៃការមួយទឹកឲ្យមួយយ៉ាត់គឺអត់មានអីមួយដែលលំបាកដែលយើងមិនអាចធ្វើបានទេដូច្នេះជាការរំលឹកឡើងវិញថាការមួយទឹកឲ្យមួយយ៉ាត់នេះគឺជាហ្វារ៉ាឌូគីហ្វាយ៉ាប្រសិនបើយើងមិននាំគ្នាមួយទឹកសម្អាតឲ្យមួយយ៉ាត់របស់យើងទេទាំងអស់គ្នាមិនធ្វើទេគឺទោសាហើយដោយយើងលើកឡើងក្នុងមេរៀនខាងមុនថាមយិតនេះកាលណាក៏ស្លាប់ដែរគឺក៏ចប់ហើយភារកិច្ចរបស់គាត់តែវានៅយើងនៅរស់ដែលចាំបាច់ត្រូវតែស្វែងយល់ឲ្យធ្វើហើយក៏មានគិតថាមិនត្រូវថាងក្លិនខ្លាចណាស់អីណាស់កុំដែលជាពិសេសគឺសាច់ញាតិរបស់មយិតតែម្ដងត្រូវចូលរួមហើយដែលសិនសុំលើកទឹកចិត្តបំផុតនោះគឺសម្រាប់ស្ត្រីភេទដែលអមតម្ដាយស្លាប់កូនស្រីគឺត្រូវទៅចូលរួមព្រោះយើងជាម្ដាយនិងកូនគឺមានប្រកាសកូននឹងម្ដាយនឹងកូនមានប្រកាសយើងធ្វើទៅយើងអស់ចិត្តជាមួយនឹងម្ដាយរបស់យើងព្រោះពេលនេះជាពេលវេលាដែលបែកគ្នាមិនអាចវិលវិញបានទេនេះជាពេលវេលាដែលមិនអាចវិលវិញបានចឹងទៀមទីឲ្យយើងចិត្តទៅដាក់ចំពោះបញ្ហាទាំងអស់នេះអ៊ូឡាម៉ាក៏បានណែនាំថាធម្មតាការមុជទឹកឲ្យមួយយ៉ាត់នេះគឺទៀមទីឲ្យអ្នកដែលស្មោះត្រង់ដូចយើងខាងដើមមេរៀនមុននោះគឺស្មោះត្រង់មិនត្រូវនិយាយអ្វីទេពេលដែលឃើញអ្វីក៏ដោយហើយដែលជាពិសេសនឹងគឺអ្នកដែលចេះដឹងខ្លះអំពីហុគមតើតើនៅបញ្ហាការមួយទឹកនោះណាដូចនិយាយមិញនេះឯងហើយអ្នកដែលពិសេសជាងគេក្នុងចំណោមអ្នកដែលដឹងដូចគ្នានេះគឺអ្នកដែលមិនយត់បានវាសយ័តឲ្យគឺត្រូវតែធ្វើមុនបន្តមកគឺសាច់ញាតិធម្មតាវាសយ័តឲ្យម្នាក់ចូលរួមអញ្ចឹងអ្នកដែលជាសាច់ញាតិគឺចូលរួមជាមួយគាត់ដើម្បីយើងចេះដឹងទាំងអស់គ្នាហើយដើម្បីឲ្យថ្ងៃក្រោយទៅគឺយើងដឹងទាំងអស់គ្នាហើយដូចដែលលើកដាក់ខាងដើមថាមានតែខុសភេទគ្នាគឺមានតែប្តីប្រពន្ធទេដែលអាចមួយទឹកឲ្យគ្នាទៅវិញទៅមកព្រោះនេះគឺជាអ្វីដែលមាននៅក្នុងបច្ចៈនៅក្នុងសុណាហរបស់នបីយើងមហមសសឡាំព្រោះនបីយើងក៏ធ្លាប់បាននិយាយថាពេលណាដែលគាត់បើគាត់បលាំងបើស្រីអេសាសប្រពន្ធរបស់គាត់បលាំងមុនគាត់នឹងមួយទឹកឲ្យណាគាត់មួយទឹកឲ្យប៉ុន្តែធៀបបិទនបីយើងមហមសសឡាំលោកបលាំងមុនស្រីអេសាសរ៉ាឌីយ៉ាឡោះអានហានេះគឺជាអ្វីដែលពាក់ព័ន្ធនឹងការមួយទឹកហើយអ៊ីនសាអល់ឡោះគឺមានខាងក្រោយទៀតគឺយើងនឹងនិយាយអំពីរបៀបរបបនៃការកាហ្វាន់មួយយ៉ាត់អ៊ីនសាអល់ឡោះគឺមានខាងក្រោយទៀតهذا وصلى نبينا محمد وعلى آله وصحبه أجمعين
Assalamualaikum warahmatullahi taala wabarakatuh.